លោកហ៊ុនសែនស្នើឲ្យបិទឈប់ទនកម្មឯកតោភេគីនិងទនកម្មសេដ្ឋកិច្ច២សំណាក់ប្រទេសធំទៅលើប្រទេសតូចមន្ទីរធម្មការរដ្ឋាភិបាលរាជធានីព្រំពេញរកឃើញប្រះសង្ឃអាចារ្យនិងសិស្សនិស្សិតស្នាក់តាមវត្តចំនួន150កើតជំងឺកូវីដ -19 ពលរដ្ឋរីកគុណរបបក្រុងប្រំពេញដែលចំណាយលุยសន្ធិសក្ដិជួលក្រមបរទេសលុបលៀងកޭឈំពោះអក្រង់បាត់វិភាកតើ ਲੋ កហ៊ុនសែនអាចបោះបង់វៀតណាមហើយងាកទៅចាប់ចិនដែរឬទេរួមនឹងពលរដ្ឋមានផ្សេងៗមួយចំនួនទៀតជាបន្តទៅទៀតនេះខ្ញុំបាទសេកបណ្ឌិតសូមជូនពរមានទាំងនេះពុះដាបាទលោកដានៀងកញ្ញាជាទីមេត្រី លោកនាយករដ្ឋមន្ត្រីហ៊ុនសែនលើកឡើងថាប្រទេសនីមួយនីមួយមិនគួរត្រូវបានបង្អាក់ដំណើរការដោយសារការដាក់ទណ្ឌកម្មជាឯកតោភាគីការហាមខ្វាត់ឬវិធានការបង្ខិតបង្ខំផ្នែកសេដ្ឋកិច្ចផ្សេងៗទៀតដែលរំលោភបំពេញលឿច្បាប់អន្តរជាតិនិងគោលការណ៍ដែលមានចែងនៅក្នុងធម្មនុញ្ញនៃអង្គការសហប្រជាជាតិនោះឡើយ។ លោកហ៊ុនសែនលើកឡើងបែបនេះនៅក្នុងមហាសន្និបាតអង្គការសហប្រជាជាតិលើកទី76តាមប្រព័ន្ធវីដេអូកាលពីយប់ថ្ងៃទី25ខែកញ្ញាក្រោមមូលបទការកសាងភាពធន់តាមរយៈក្តីសង្ឃឹមដើម្បីស្ដារឡើងវិញពីជំងឺកូវីដ19ការកសាងឡើងវិញប្រកបដោយចេរភាពការឆ្លើយតបទៅនឹងតម្រូវការរបស់ភពផែនដីការគ្រប់សិទ្ធិប្រជាពលរដ្ឋនិងការធ្វើឲ្យអង្គការសហប្រជាជាតិសកម្មឡើងវិញ ប្រទេសធំនិងតូចតាមតាមមានប្រវត្តិសាស្ត្រវប្បធម៌ប្រភេទនេះរបៀបប្រព័ន្ធរស់នៅនៃការរៀបចំកូននយោបាយខុសៗគ្នាប្រទេសនីមួយៗមិនគួរត្រូវបានអនុវត្តដំណើរដល់សារតកាដាក់តន្តកម្មជាឯកតោភាគីការហាមខុតឬវិធានការបង្កាត់បង្ខំផ្នែកសេដ្ឋកិច្ចផ្សេងទៀតដែលរំលោភបំពេញលឿនច្បាប់អន្តរជាតិនិងគោលការណ៍ ដែលមានចែកក្នុងធម្មនុញ្ញនៃអង្គការសហប្រជាជាតិនោះឡើយតកតទៅនឹងការលើកឡើងរបស់លោកហ៊ុនសែនរឿងដាក់ទនកម្មនេះសហគមន៍ជាតិនិងអន្តរជាតិបានវិាតតម្លៃថាលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាបានផ្លាក់ដុនដាបខ្លាំងបន្ទាប់ពីរបបលោកហ៊ុនសែនរំលាយគណៈបកសង្គ្រោះជាតិកាលពីចុងឆ្នាំ2017និងបើកយុទ្ធនាការបង្ក្រាបទรงត្រីធំលើសារព័ត៌មានឯករាជ្យ អង្គការសង្គមស៊ីវិលសហអាជីពនិងអ្នកមានមតិរិទ្ធិគຸນរដ្ឋាភិបាលរយៈពេល4ឆ្នាំកន្លងបងនេះស្ថានភាពធ្លាក់ចុះដុនដាបទាំងនេះมันតวนបានវិវត្តទៅរោគភិបប្រសារឡើងវិញនៅឡើយទេស្រោពាលដាលអាញាធននៅតែបង្រ្កាបអត់ឈប់ឈរឬសម្លេងរិទ្ធិគຸນនិងសម្លេងឯករាជ្យសហគមន៍អន្តរជាតិរួមមានសហគមន៍អឺរ៉ុបនិងសហរដ្ឋអាមេរិកបានដាក់ទណ្ឌកម្មលើប្រព័ន្ធអនុគ្រោះពន្ធកម្ពុជានិងទណ្ឌកម្មលើមន្ត្រីយោធា និងមន្ត្រីរដ្ឋាភិបាលរបស់លោកហ៊ុនសែនពាក់ព័ន្ធនឹងការធ្វើឲ្យធ្លាក់ចុះនៃលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សថ្មីថ្មីនេះទៀតសោតលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសជាសាធរថារបបលោកអាចធ្វើឲ្យໄວក៏បានដែរបើយល់ថាចាំបាច់រົບចាប់តាំងពីរឿងឆ្លោបយកាការបង្កកើតច្បាប់ការកែប្រែរដ្ឋធម្មនុញ្ញរហូតដល់ការចាប់ខ្លួននិងបាញ់សម្លាប់ប្រជាពលរដ្ឋដែលមានទស្សនៈនយោបាយផ្ទុយពីលោក អ្នកតាមដានស្ថានភាពវិាតម្លាយថាចំណុចទាំងនេះស្ដាយឡើងនៅភៀបផ្ដាច់ការកាន់តែខ្លាំងក្លារបស់លោកហ៊ុនសែនដែលហ៊ានប្រព្រឹត្តអំពើខុសច្បាប់និងរំលោភសិទ្ធិមនុស្សធ្ងរដើម្បីរក្សាអំណាចវងត្រកូលរបស់គាត់នៅក្នុងមហាសន្និបាតអង្គការសហប្រជាជាតិលើកទី76លោកហ៊ុនសែនក៏បានថ្លែងតេតងដល់ការស្ដារសេដ្ឋកិច្ចសង្គមឡើងវិញក្រោយពីវិបត្តិជំងឺកូវីដ -19 ដែលជាអតិភិបជាបងលោកអាងថា យុទ្ធនាការចាក់វ៉ាក់សាំងថ្នាក់ជាតិប្រកបដោយជោគជ័យផែនការស្ដារសេដ្ឋកិច្ចឡើងវិញក្រោយវិបត្តិជំងឺកូវីដ -19 សម្រាប់ការអភិវឌ្ឍប្រកបដោយភាពធន់និងជារភិបកិច្ចកិច្ចខិតខំប្រឹងប្រែងក្នុងការដោះស្រាយបញ្ហាការប្រែប្រួលអាកាសធាតុនិងការត្រៀមលក្ខណៈធ្វើជាប្រធានកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបលើកទី13និងកិច្ចប្រជុំកំពូលអាស៊ានឆ្នាំ2022របស់កម្ពុជានាពេលខាងមុខ បាទលោកដានៀងកញ្ញាជាទីមន្ត្រីពាក់ព័ន្ធនឹងរបបដឹកនាំឯកបៈនេះដែរមេដឹកនាំរបបលហ៊ុនសែនទទួលស្គាល់ថាលោកធ្វេសប្រហែសអនុញ្ញាតឲ្យរៀបចំពិធីបុណ្យប្រជុំបិណ្ឌក្នុងឆ្នាំនេះដែលបណ្តាលឲ្យផ្ទុះការរៀបចំជំងឺ Covid-19 នៅតាមវត្តអារាមខណៈចំនួនអ្នកឆ្លងនិងអ្នកស្លាប់ដោយសារជំងឺនេះកើនឡើងធ្វេសដងសកម្មជនគណៈបកប្រឆាំងជឿថាលហ៊ុនសែនមិនមែនធ្វេសប្រហែសនោះទេប៉ុន្តែតំណងជាលោកចង់សាក់គុណភាពវាសាំងចិនច្រើនជាង គឺបានបើកឲ្យមានពិធីបុណ្យកាន់បិណ្ឌនិងជុំបិណ្ឌកាលពីដំโบមកម្លេះបានព្រះរដ្ឋធីនីវ៉ាសុនតុនអ្នកស្រីខែសនងរាជការជុំវិញព័ត៌មាននេះ លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសផ្អាករៀបចំពិធីបុណកាន់បិណ្ឌនិងភ្ជុំបិណ្ឌចាប់ពីបិណ្ឌទី4ដល់ថ្ងៃពិធីបុណភ្ជុំបិណ្ឌប៉ុន្តែពុតបរិស័ទអាចយកចង្ហាន់និងតេយ្យទានវត្ថុប្រគេនប្រសងដោយមានការសម្របសម្រួលពីអាជ្ញាធរមូលដ្ឋានលោកហ៊ុនសែនបង្ហោះសារសម្ល័យនៅលើបណ្ដាញសង្គម Facebook នៅថ្ងៃទី25ខែកញ្ញាថាការរាតត្បាតជំងឺ Covid-19 នៅតាមទីវត្តអារាមពេលនេះគឺជាបញ្ហាធ្ងន់ធ្ងរនិងគ្រោះថ្នាក់ដល់ជាតិនិងសាសនា ប្រមុខរដ្ឋាភិបាលរូបនេះទទួលស្គាល់ថាលោកទេវប្រហេះអនុញ្ញាតឲ្យរៀបចំពិធីបន់កាន់បិណ្ឌនិងประชุมបិណ្ឌអំឡុងការរីត្បាតជំងឺកូវីដ -19 ដែលបានដាលឲ្យចំនួនអ្នកឆ្លងនិងស្លាប់ដោយសារជំងឺនេះកើនឡើងជាបន្តបន្ទាប់លោកបញ្ជាក់ថារដ្ឋាភិបាលសម្រេចប្រកាសរៀបចំពិធីកាន់បិណ្ឌនិងประชุมបិណ្ឌវិញដើម្បីការពីអាយុជីវិតនិងសុខភាពរបស់ប្រជាពលរដ្ឋ ព្រុតតែការជួបជុំនឹងប្រ مول បំក្នុងតាមទីវត្តអារាមມັນបានអនុវត្តត្រឹមត្រូវតាមវិធីនៃការសកហាភិបាលខ្ញុំបកការណាខ្ញុំពិតជាមានការព្រឹងខ្វល់យ៉ាងខ្លាំងប្រសិនបានថ្ងៃនេះមានប្រជាជនទៅតាមវត្តទាំងនោះជំងឺឆ្លងទាំងនោះនឹងឆ្លងទៅតាមទេហឋានទៅតាមក្រុមគូសារនីមួយៗតែម្ដងនេះយើងក្រន្តទៅយកសំណាក់ នៅតាមទីអារាមនៅទីក្រុងកំពង់ផ াইন បនោះយើងបានតំបានយកសំណាក់តាមទីអារាមនានានៅតាមបណ្ដាខេត្តនៅឡើយទីលោកហ៊ុនសែនថ្លែងទៀតថារដ្ឋាភិបាលរបស់លោកបានចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ -19 ជូនប្រជាពលរដ្ឋបានចំនួន73លានអ្នកក្នុងចំណោមអ្នកដែលត្រូវចាក់វ៉ាក់សាំងចំនួន14លានអ្នកប៉ុន្តែចំនួនអ្នកឆ្លងកើនឡើងវិញលោកដឹកហេតផលថាវ៉ាក់សាំងដែលចាក់ជូនប្រជាពលរដ្ឋកន្លងមកគ្រាន់តែជួយកំឲ្យអ្នកជំងឺធ្លាក់ខ្លួនឈឺធ្ងន់ធ្ងរនិងស្លាប់ប៉ុណ្ណោះ តាលុកថាការដែលប្រកាសនូវវិធានការសុខាភិបាលទៅវិញទេទើបជះផុតការฉลองជំនឿកូវីដ19ជុំវិញរឿងនេះ ជំតពទី2ឃុំក្តីរុនស្រុកពូខាត់សៀមរាបលោកឈុនវៀនដែលកំពុងភារកិច្ចខ្លួននៅប្រទេសថៃលើកឡើងថាការផ្អាកពិធីបន់កាន់បិណ្ឌនិងជុំបិណ្ឌនៅតាមទីវត្តអារាមនេះបានធ្វើឲ្យលោកដាក់ការសង្ស័យថាលោកហ៊ុនសែនទំនងជាចង់ធ្វើតេស្តសាក់លបងលឺគុណភាពវ៉ាក់សាំងរបស់ចិនយុវជនរូបនេះមុលឃើញថាវិធីនានាការសុខាភិបាលនិងយុទ្ធសាស្ត្រដែលរបបលោកហ៊ុនសែនពឹងផ្អែកលើវ៉ាក់សាំងបង្ការជំងឺ Covid-19 របស់ចិនកន្លងមកនោះគឺមិនទាន់ធានាប្រសិទ្ធភាពដើម្បីការពៀសុខភាពនិងជីវ ពីព្រោះនៅរបស់ព្រះជាព្រាត់បាននៅឡើយទេ ចឹងបើសិនជាការបិទជាបន្តបន្ទាប់បិទមួយផ្នែកឬក៏ទុកមួយផ្នែកនឹងអាចជាការបិសោតនៃវ័សាំងជិនតែម្ដងព្រោះយើងឃើញថាក្នុងឡុងពេលដែលជិនបានមកទស្សនកិច្ចនៅក្នុងប្រទេសកម្ពុជាឡុងទៅប្រហែលថ្ងៃនេះគឺថាដូររបស់ជិនដែលឲ្យមកប្រទេសកម្ពុជាទី1គឺជាប័សាំងវាជាវិទ្យាវិជ្ជាប្រតិថាមួយរាជនៃកម្ពុជាជាមួយនឹងជិនក្នុងការយកវ័សាំងរបស់ជិនមកបិសោតនៅក្នុងប្រទេសកម្ពុជាហ្នឹងយើងគូមានការពិភាករតែតឹងតឹងបញ្ហានេះ អ្នកសិក្សាស្រាវជ្រាវការអភិវឌ្ឍសង្គមបណ្ឌិតសេងសារីសង្កេតឃើញថាការផ្ទុះរាលដាលជំងឺ Covid-19 នេះបណ្ដាលមកពីការជួបជុំរបស់ប្រជាពលរដ្ឋនៅតាមផ្ទះដោយมันអនុវត្តតាមវិធានសុខាភិបាលពេញលេងផងនិងប្រសិទ្ធភាពទប់ស្កាត់របស់អាជ្ញាធរពែប៉ុនផងលោកគុំត្រដល់រដ្ឋាភិបាលសម្រាប់จัดផ្អាក់ពិធីបន់កាន់បិណ្ឌនិងជុំបិណ្ឌដោយប្អាយទៅលើតនរណីបច្ចេកទេសនិងលក្ខណៈវិជ្ជាសាស្ត្រ លោកមើលឃើញថាកន្លងមកការសម្រេចចាត់របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនបានផ្អែកទៅលើលក្ខណៈវិជាសាស្រ្តសុខាភិបាលនោះទេប៉ុន្តែការសម្រេចចាត់នៅពេលនេះហាក់បង្ហាញចំហស្របទៅនឹងអ្នកបច្ចេកទេសនិងទទួលយកមតិឫគុណដើម្បីប្រយោជន៍ទប់ស្កាត់ជំងឺ Covid-19 បើសិនជាសុខាភិបាលមានច័ន្ទតិយនៅក្នុងការចាប់ផ្ដើមស្ដាប់ឬក៏ព្យាយាមយល់អំពីគម្រិតផ្ទុយហើយយកគម្រិតផ្ទុយហ្នឹងមកជាធៀបជូលនៅក្នុងការសម្រេចចាត់ក្នុងការអនុវត្តកាងារដើម្បីឲ្យដំណើរការដឹកនាំរស់វាប្រសើរឡើង ហើយគេមានផលប្រយោជន៍ដល់ពលរដ្ឋអានឹងខ្ញុំគិតថាវាជារឿងមួយដែលគួរឲ្យចាប់រំភើបខ្ញុំគិតថាពលរដ្ឋបច្ចុប្បន្ននេះលោកយល់ថាតើរបៀបរបបបែបណាដែលជាការសម្ដែងរបបបែបណាជាការធ្វើកាតប្រកបប្រក័តវិធីសាស្ត្រការប្រយុទ្ធប្រឆាំងនឹងជំងឺ Covid-19 របស់រដ្ឋាភិបាលកម្ពុជាត្រូវបានសាធារណជននិងអ្នកតាមដានស្ថានការណ៍មួយចំនួនរិះគន់ថាជាវិធីសាស្ត្រដែលមានលក្ខណៈនយោបាយច្រើនជាងលក្ខណៈបច្ចេកទេស ព្រោះសក្ដីសម្រាប់ចាត់ភាកច្រើនចេញមកពីលោកហ៊ុនសែនដោយមិនឆ្លើយតបបានត្រឹមត្រូវនឹងទាន់ពេលវេលាដល់ពរដ្ឋនោះទេជាពិសេសលោកតែងតច្រានចោលនៅមតិផ្ទុយនានាជាងនេះទៅទៀតទោះជាកម្ពុជាមានវាក់សាំងកันទៅច្រើនក៏ដោយក៏តួលេខអ្នកឆ្លងថ្មីនិងអ្នកស្លាប់ដោយសារជំងឺ Covid-19 มันបានថមថយនោះឡើយចា៎នេះខ្ញុំខែសុខនងវុធ្យុអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington បាទលោកអ្នកនាងកញ្ញាជាទីមេត្រីពាក់ព័ន្ធនឹងការឆ្លងជំងឺ Covid-19 តាមទីវត្តអារាមនេះដែរមន្ត្រីធម្មការនិងសាសនារដ្ឋាភិបាលព្រំពេញបានរកឃើញព្រះសង្ឃគណៈកម្មការអាចារ្យសិស្សនិស្សិតដែលស្នាក់នៅតាមវត្តអារាមចំនួន150ក្នុងរដ្ឋាភិបាលព្រំពេញវិជិមានជំងឺ Covid-19 នៅក្នុងចំណោមសមាជិកចំនួន79,000អង្គដែរ។ប្រធានមន្ត្រីធម្មការនិងសាសនារដ្ឋាភិបាលព្រំពេញលោកទេពគង្គាបានប្រាប់សារព័ត៌មានក្នុងស្រុកឲ្យដឹងថា ព្រះសង្ឃនៅក្នុងរាជធានីភ្នំពេញមានជិត8000អង្គក៏ប៉ុន្តែមានព្រះសង្ឃប្រមាណ500អង្គបាននិមន្តទៅក្រៅប្រទេសដោយជាប់ការបិទគប់និងធ្វើចតាិស័កនៅទីនោះនឹងមានព្រះសង្ឃមួយចំនួនទៀតបាននិមន្តទៅតាមបណ្ដាខេត្តចូលរួមបន់ព្រះវសារនៅទីនោះតែម្ដងមុនត្រីធម៌ការដាល់បញ្ជាក់ថាវត្តនៅក្នុងរាជធានីភ្នំពេញមានចំនួន154វត្តតែពេលនេះវត្តដែលបានយកសំណាក់រកមេរោគកូវីដ -19 មានចំនួន150វត្តចំណែកវត្ត4ទៀត មានវត្តខ្លះបានយកសម្ណាក់រួយហើយនឹងវត្តខ្លះមានលັດធិបក៏យកសម្ណាក់ដោយខ្លួនឯងបាទលោកលេខកញ្ញាជីទីមេត្រីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី25ខែកញ្ញាម្សិលមិញ បានអនុញ្ញាតឲ្យបើកមហាវិទ្យាល័យរដ្ឋនិងឯកជនឡើងវិញដោយរំពឹងថាជំងឺ Covid-19 បានថមថយចុះការបើកឲ្យដំណើរការមហាវិទ្យាល័យឡើងវិញនេះក្រ ாய் ពីរដ្ឋាភិបាលអនុញ្ញាតឲ្យវិទ្យាល័យនិងអនុវិទ្យាល័យទាំងរដ្ឋនិងឯកជនក្នុងរាជធានីព្រំពេញនិងតាមបណ្ដាខេត្តមួយចំនួនដែលមានអត្រាឆ្លងជំងឺ Covid-19 កម្រិតទាបបើកដំណើរការឡើងវិញចាប់ពីថ្ងៃទី15ខែកញ្ញាកន្លងមកនេះសាលាក្រុងព្រំពេញឲ្យដឹងថា គ្រឹះស្ថានសិក្សាទាំងសាធារណៈនិងឯកជនដែលត្រូវបានអនុញ្ញាតឲ្យដំណើរការឡើងវិញត្រូវអនុវត្តឲ្យបានខ្ជាប់ខ្ជួននៅគោលការណ៍ប្រតបត្តិស្តង់ដាររបស់ក្រសួងអប់រំនិងការណែនាំរបស់សាលារដ្ឋាភិបាលដើម្បីទប់ស្កាត់ការឆ្លងរីលដាលជំងឺកូវីដ -19 គោលការណ៍សំខាន់សំខាន់តម្រូវឲ្យអនុវត្តតាមมหาวิทยาลัยនីមួយៗតាមការណែនាំរបស់ក្រសួងសុខាភិបាលរួមមានកំណត់ឋានៈរៀនអនិស្សិតចាល់បំផុត15ឆ្នាំការពាក់ម៉ាស់ រដ្ឋសាកុំលិតការរក្សាអនាម័យបានល្អដូចជាបាញ់ថ្នាំសម្រាប់មេរោគជាប្រចាំវាស់កម្ដៅបាញ់អាកុលនិងមិនអោយយកអាហារចូលនិងជួបជុំលេងជាមួយគ្នាចម្ដាំពាក់ព័ន្ធនឹងចំនួនអ្នកស្លាប់ដោយសារជំងឺ Covid-19 វិញគឺបានកើនឡើងសរុបដល់តែជាង2200អ្នកហើយបន្ទាប់ពីមានអ្នកជំងឺ21អ្នកទៀតបានស្លាប់កាលពីខែទី25ខែកញ្ញា បាទលោកដេនីកញ្ញាជាទីមេត្រីលោកដេនីកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអសីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនសាររដ្ឋអាមេរិកអតីតសមាជិកសភាអូស្ត្រាលីអះអាងថាក្រុមអ្នកច្បាប់និងមន្ត្រីសិទ្ធិមនុស្សអន្តរជាតិរួមទាំងអ្នកពាក់ព័ន្ធសំខាន់ៗផ្សេងទៀតបានរួមគ្នាបង្កើតគណៈកម្មការរោគាពិតមួយដើម្បីស្ាវជ្រាវពីការរំលោភសិទ្ធិមនុស្សប្រជាធិបតេយ្យនឹងការមិនអនុវត្តតាមកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស23ដុល្លាររបស់រដ្ឋាភិបាលលោកហ៊ុនសែន ក្រុមនេះនឹងជួបជជែកគ្នាលើកទី1នៅថ្ងៃទី23ខែតុលាខាងមុខនេះគឺចំថ្ងៃខូប30ឆ្នាំនៃកិច្ចប្រមព្រៀងសន្តិភាពទីក្រុងប៉ារីអតីតសមាជិក سف ៀអូសាលីលោកហុងលឹមប្រាប់បំផុតអាស៊ីស្រីនៅថ្ងៃទី25ខែកញ្ញាថាគណៈកម្មការរោគការពឹតនេះបានបែងចែកការងារខ្លួនដោយជាសមាជិកគណៈកម្មការមានទូនេតិសួរដេញដ ਾਲ ក្រមមន្ត្រីសិទ្ធិមនុស្សអន្តរជាតិដែលខ្លួមមឺរការរំលោភសិទ្ធិមនុស្សនៅកម្ពុជា បុរាជស័ក្តិនឹងស័ក្តិញិតជន់រោងគ្រោះដែលត្រូវបានសំឡັບក្នុងរបបលោកហ៊ុនសែនឡើងថ្លែងការពីបញ្ហារបស់ខ្លួនលោកថាក្រៅពីនេះក៏មានការចូលរួមពីសមាជិកអូស្ត្រាលីនិងក្រុមអ្នកច្បាប់អន្តរជាតិផងដែរលោកបន្តថាគណៈកម្មការរោគាពិតនិងជួជជែកពិភាក្សាតាមអនឡាញចំនួន6ដង ហើយលើកទី1នឹងចាប់ផ្តើមនៅចំថ្ងៃគូបលើកទី30នៃកិច្ចប្រជុំព្រៀងសន្តិភាពទីក្រុងប៉ារីថ្ងៃទី23ខែតុលាខាងមុខ គេហើយពួកសាសសេសឯងក្លាមកាន់អង្គការអស់ຫນຶ່ງមករៀបរាប់ពីឆ័យខាដែរពុំពៀននឹងស្ទិសញ្ញាកំបាលីណែនដែរ The Checker Tet That in News ដែរសំខាន់ຕ້ອງធំហ្នឹងហើយ Amnesty International នឹងកំកណ្ដាហើយនឹងពួក Democracy Institute ណឯងណាថាហើយនឹង Idea នឹងហើយពួក Freedom House ទៅទៅពួកការតាក់ដោនទៅទីណូណា លោកហុងលឹមដាលជាអ្នកប្ដួយផ្ដាមម្នាក់នៃគណៈកម្មការនេះឲ្យដឹងទៀតថាគូលបំណងនៃការបង្កើគណៈកម្មការនេះដើម្បីឲ្យភិក្ខុពះពន់សិក្សាស្រាវជ្រាវនិងបង្ហាញពីការរំលោភសិទ្ធិមនុស្សប្រជាធិបតេយ្យរបស់រដ្ឋាភិបាលកម្ពុជាលោកឲ្យដឹងទៀតថាក្រុមនេះ នឹងបដោតសំខាន់លើការពីនិត្យនៃការអនុវត្តរបស់រដ្ឋាភិបាលលូហ៊ុនសែនក្នុងការគ្រប់នឹងអនុវត្តកិច្ចប្រឹងប្រែងសន្តិភាពទីក្រុងប៉ារីរយៈពេល30ឆ្នាំកន្លងមកនេះលោកឲ្យដឹងទៀតថាប្រសិនបើរកឃើញថារដ្ឋាភិបាលលូហ៊ុនសែនបានរំលោភបំពានលើករណីទាំងនេះពួកគេនឹងចេញសេចក្តីថ្លែងការណ៍ថ្កោលទោសរដ្ឋាភិបាលលូហ៊ុនសែននឹងស្នើទៅសហគមន៍អន្តរជាតិជាពិសេស ក្រមប្រទេសហត្ថលេខីនៃគិច្ចប្រមព្រៀងសន្តិភាពទីក្រុងប៉ារីសជួយធ្វើអន្តរាគមឲ្យរដ្ឋាភិបាលលោកហ៊ុនសែនងាកមករកគន្លងប្រជាធិបតេយ្យឡើងវិញ វ yeah. <t– tr seine Christmas> ិជ្ជតិវិធីដែលអង្គការអន្តរជាតិធមูลនឹងទាំងអស់នឹងដែលគេអាចមកឲ្យជាចិត្តឲ្យជាគំនិតឲ្យជាអីធ្វើសិរីពីនេះគឺជាជាធ្ងន់ធ្ងរហើយទាមទារទៅប្រទេសហតលីខៃពាក់ព័ន្ធនឹងគឺថាឲ្យគិតគូររួមជាបាលនេះមកធ្វើឲ្យបានសិទ្ធិសញ្ញាកំផៃនេះគឺនៅមានសារសុពលភាពឡើងវិញអត់សឹមទៅតាមកាលកំណត់ដែលអ្នកដែលអង្គការហើយវិជ្ជៀបបានៀបចំតាំងពី30ខែមុនហ្នឹងណាបាទសមាជិកសភាខ្មែរអូស្ត្រាលីប្រចាំរដ្ឋវីតូរីយ៉ាលោកហុងលឹម ត្រូវបានតុលាការកម្ពុជាចោទប្រកាន់ពីបទញុះញង់កាលពីឆ្នាំ2016រដ្ឋាភិបាលលោកហ៊ុនសែនក៏បានចេញបំប្រាមមិនឲ្យលោកហុងលឹមចូលប្រទេសកម្ពុជារដ្ឋាភិបាលលោកហ៊ុនសែនត្រូវបានមតិជាតិនិងអន្តរជាតិរិះគន់ថាបានរំលោភស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដែលធ្វើឲ្យកម្ពុជាងាកទៅរកចិនខ្លាំងនិងអាចធ្វើឲ្យមានវិបត្តនយោបាយ និងសេដ្ឋកិច្ចរហូតត្រូវទទួលដំណកម្មពីប្រទេសលោកសេរីដូចសពថ្ងៃនេះអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអិសានិយាយថាការរៀបចំរបស់ក្រុមនេះគឺជាសិទ្ធិរបស់ពួកគេក៏ប៉ុន្តែលោកយល់ថាពួកគេគ្មានសិទ្ធិអ្វីមកបង្ខំរដ្ឋាភិបាលកម្ពុជាឲ្យអនុវត្តតាមការចង់បានរបស់ពួកគេឡើយលោកថាការស្នើសុំឲ្យមានការសារឺនៃការអនុវត្តទឹកព្រមព្រៀងសន្តិភាព23ដុល្លារ គឺមានតែភៀតគីកម្ពុជាក្នុងក្រមប្រទេសម្ចាស់ហត្ថលេខីនៃកិច្ចព្រមព្រៀងនេះប៉ុណ្ណោះដោយសារតែក្រមនេះมันជាប់ពាក់ព័ន្ធនឹងកិច្ចព្រមព្រៀងសន្តិភាព23ដុល្លារនៅទីក្រុងប៉ារីសនោះទេព្រឹទ្ធរាជដ្ឋាភិបាលកម្ពុជានឹងយកលោកដើរត្រង់ផ្លូវទៅតាមគោលការណ៍នេះស្មារតីកិច្ចព្រមព្រៀងប៉ារីស ហើយដែលស្មាត័យសំខាន់សំខាន់បានដាក់បញ្ចូលទៅក្នុងក្រុមសារដ្ឋធម៌នុញនៃបរិទ្ធជានាងចកកម្ពុជារួចទៅហើយដែលដោយចេះការធ្វើនេះវាក្រុមចិត្តឆាតនាតិចចិត្តដើម្បីដាក់បន្ទុកស្រាវជ្រាវយ៉ាងណាក៏ដោយវាព្រោះវាបានពោរេវិនិច្ឆ័យរួចទៅហើយធ្វើចង់ដាក់បន្ទុកដាក់កំហុសមកលើរដ្ឋធាបិบาลកណបតិជនកម្ពុជាក្នុងការបដិបងប្រទេសនឹងឯងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស ត្រូវបានបង្កើតឡើងដោយភៀកគីខ្មែរ4ក្រុមកាលពីខែទី23ខែតុលាឆ្នាំ1991ដោយមានតំណាងមក219ប្រទេសចូលរួមដើម្បីបញ្ចប់សង្គ្រាមនៅក្នុងប្រទេសកម្ពុជា។ ក៏ឡងទៅគណៈបកប្រឆាំងនិងអ្នកក្លំមើលបញ្ហាសង្គមមួយចំនួនបានស្នាក់នៅបណ្ដាប្រទេសហត្ថលេខីកិច្ចប្រពរៀងសន្តិភាពទីក្រុងប៉ារីសឲកោះប្រជុំជាបន្តបន្ទាន់មួយដើម្បីពង្រឹងការអនុវត្តឲ្យបានខ្ជាប់ខ្ជួននៅស្មារតីនៃកិច្ចប្រពរៀងសន្តិភាពទីក្រុងប៉ារីស បានលោកអ្នកកញ្ញាចទីមត្រីអ្នកចូលរួមយុទ្ធនាការបញ្ចប់អំពើនីតិរដ្ឋភាពនៃគណៈបកសង្គ្រោះជាតិបានចុះហត្ថលេខាគ្រប់ត្រួតយុទ្ធនាការនេះបានច្រៀង10.80000អ្នកហើយគិតបុកត្រឹមយប់ខែទី25ខែកញ្ញាបច្ចុប្បន្ននឹងសកម្មជនគណៈបកសង្គ្រោះជាតិបានបន្តចុះហត្ថលេខាគ្រប់ត្រួតយុទ្ធនាការបញ្ចប់នីតិរដ្ឋភាពគ្មានទុព្វីដល់ជុលលម្ឹះនៅកម្ពុជានេះ ដោយក្រុងប្រមូលស្នាមមេដៃប្រជាពលរដ្ឋប្រមាណកលាស់លាននាក់បានដាក់ញត្តិទៅតុលាការអន្តរជាតិនានាឲ្យជួយរយុទ្ធធអាចជួយដល់ក្រមជំនុំរោមគ្រោះដែលបានស្លាប់ដោយអយុទ្ធធក្រោមរបបគ្រប់គ្រងរបស់លោកហ៊ុនសែនសំណុំរឿងធំធំដែលកំពុងចោលក្រងនោះរួមមាន ព្រឹត្តិការណ៍បោកគ្របបែកចូលវងបតកកដឹកនាំដោយលោកសំរាស៊ីក្នុងពេលតវ៉ាเตรียมទียរយុទ្ធធរសង្គមនិងเตรียมទียរឲ្យគណៈតํารងប្រព័ន្ធយុទ្ធធរកាលពីថ្ងៃទី30ខែមីនាឆ្នាំ1997សំណុំរឿងលោកជាវិជាសំណុំរឿងបាញ់សម្រាប់អ្នកវិភាកឥតສົនចិត្តមាត់លោកបណ្ឌិតកែមលីសាកម្មជនប្រៃឈើលោកឈុតវុធីព្រះដេចយគុនសំបុនធឿនករណីសម្រាប់អ្នកកសាត សារបកកនឹងព្រឹត្តិការណ៍រដ្ឋប្រហារថ្ងៃទី5ទី6កក្កដាឆ្នាំ1997រួមទាំងករណីបាញ់សម្លាប់មនុស្សមួយចំនួនទៀតគណៈកម្មការស្រាវជ្រាវសិភៅសនៃគណៈបកសង្គ្រោះជាតិថាការចងក្រងសិភៅសនេះមានទិសដៅដើម្បីបង្ហាញការពិតនៃរឿងរ៉ាវគិតកម្មជាប់ពាក់ព័ន្ធនិងរឿងនយោបាយដែលអ្នកជាប់ពាក់ព័ន្ធមន្ទានលាតត្រដាងជាឯកសារផុសតាងដល់រដ្ឋមន្ត្រីមួយដើម្បីឈានទៅបញ្ចប់អំពើនិទានភាពនៅកម្ពុជា បាទលោកដានៀងកញ្ញាដែលកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីទាំងអស់ជាទីមេត្រីក្រៅពីលោកអ្នកនៀងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីតាមបណ្ដាញសង្គម Facebook និង YouTube នោះលោកដានៀងក៏អាចស្ដាប់ការផ្សាយរបស់យើងខ្ញុំក្នុងពេលដំណើរគ្នានេះដែរតាមរយៈវិទ្យុរលកធរការខ្លីឬ Software តាមកម្រិតនិងកម្ពស់ដោយតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធរការខ្លី 13715 kHz ស្មើនឹងកំពស់ 22m ពេលយុបចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសថ្គី9960 kHz ស្មើនឹងកម្ពស់ 30m និង11240 kHz ស្មើនឹងកម្ពស់ 25m បាទសូមអរគុណ បាទលោកដានៀងកញ្ញាជាទីមត្រីលោកដានៀងកំពុងតាមដាល់ស្ដាប់ការផ្សាយរបស់វិទ្យុអសីស្រីពីរដ្ឋទីនីវ៉ាសនតុនសាររដ្ឋអាមេរិកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្នុងគណៈបកប្រជាជនកម្ពុជាដែលត្រូវបានវៀតណាមលើកបន្ទប់ឲ្យកាន់អំណាចនៅកម្ពុជាក្រោយការដួលរំលំទៅនៃរបបផ្កាយក្រហមហាក់បានងាកចេញបន្តិចម្ដងម្ដងពីអធិបុលទីក្រុងហាណូយទៅចាប់យកទីក្រុងបេកាំងដែលជាគូវិវាទរបស់វៀតណាមនៅសមុទ្រចិនខាងត្បូង ប <Ce> ច <history> <haz -t> ្ចុប្បន្នទីក្រុងប៉េកាំងហាក់កំពុងមានប្រៀបខ្លាំងជាងវៀតណាមក្នុងការអូសទាញលោកហ៊ុនសែននិងគណបកប្រជាជនកម្ពុជាឲ្យកាន់តែជិតស្និទ្ធជាមួយចិនតើនៅពេលខាងមុខកម្ពុជាក្រោមការដឹកនាំរបស់លោកហ៊ុនសែនអាចបោះបង់វៀតណាមទាំងស្រុងហើយងាកទៅចាប់ចិនដែរឬទេ?បាទលោកនាងបានស្ដាប់បទវិភាគអំពីរឿងនេះនេះពេលបន្តិចទៀតបាទសូមអរគុណ បាទលោកអ្នកនាងកញ្ញាជាទីមេត្រីពាក់ព័ន្ធនឹងបញ្ហាបរិស្ថានវិញម្ដងអាញាធរស្រុកសណ្ដានខេត្តកំពង់ធំមន្ត្រីឧស្សាហនារ្យនិងអាញាធរឃុំប្រមាណ20នាក់កាលពីថ្ងៃទី24ខែកញ្ញាបានរៀបរៀងយុវជនមួយក្រុមចំនួន16នាក់មិនឲ្យចូលទៅទស្សនកិច្ចនៅតំបន់ព្រៃសហគមន៍ក្បားដូនក្រីដែលស្ថិតនៅក្នុងខេត្តកំពង់ធំក្រុមនេះគឺទាំងនោះសិក្សាផ្នែកបរិស្ថានប្រវត្តិសាស្ត្រពលជិះអភិវឌ្ឍជនបទនិងផ្នែកសង្គមវិទ្យាជាដើម ដែលក្រុងធ្វើដំណើរទស្សនកិច្ចរយៈពេល4ថ្ងៃចាប់ពីថ្ងៃទី24ខែកញ្ញារហូតដល់ថ្ងៃទី27ខែកញ្ញាអនុញ្ញាតធមបានលើកហេតុផលថាក្រមយុវជនមិនបានសុំការអនុញ្ញាតពីអនុញ្ញាតខេត្តក៏ប៉ុន្តែបន្តពីក្រមយុវជននាំគ្នាតវ៉ាចំពោះការផ្សាសមុនចំពោះការសិក្សានេះបែរជាអនុញ្ញាតធលើកហេតុផលផ្សេងៗទៅវិញគឺហាមការជួបជុំដោយអនុវត្តតាមវិធានបង្ការនិងទប់ស្កាត់ការរីករាលដាលនៃជំងឺ Covid-19 យុវតីសាយលឹមជូអាយុ23ឆ្នាំជានិស្សិតជំនាញវិទ្យាសាស្ត្រសម្ដែងការខុសច្បាប់ជាខ្លាំងចំពោះការហាមឃាត់នេះកញ្ញាថាញាធោគួរតែអនុវត្តតាមការណែនាំរបស់លោកហ៊ុនសែនអំពីសារៈសំខាន់នៃការចូលរួមការពីធនធានធម្មជាតិពីក្រុមភូមិឃុំទាំងអស់រອບទាំងយុវជនផងដែរនោះការជាការស្នំព្អរបស់ខ្ញុំក្នុងនាមជាយុវជនយើងគួរតែចង់ឃើញឲ្យមានការបើកទូលាយផ្នែកសិទ្ធិសេរីភាពនៃការចូលរួមក្នុងកិច្ចការសង្គម កិច្ចការងារការពីព្រៃឈើក៏ដូចជាកិច្ចការងារការពីធនធានធម្មជាតិខ្ញុំគិតថាពីសំណីនេះក៏ខាងกระทรวงគាត់ក៏ដូចជាលោកនយោបាយរដ្ឋមន្ត្រីហ៊ុនសែនដែរគាត់ក៏និយាយពីសំណីនឹងជារឿយៗហើយខ្ញុំក៏ចង់ឲ្យមានការអនុវត្តជាក់ស្ដែងនឹងគឺស្របទៅតាមសំណីអីដែលគាត់បានលើកហើយចំពោះខ្ញុំមានសំខាន់នៅពេលដែលការបាក់កលីអាចមានការចូលរួមពីយុវជនពួកពួកខ្ញុំក៏ផ្នែកមួយដែរជាផ្នែកមួយដែលជួយផ្សព្វផ្សាយឲ្យ លើមន្ទលាយអំពីការយល់ដឹងផ្នែកបរិស្ថាននិងផ្នែកការគិតគូរធម្មជាតិផងដែរចំណាយយុវជនធូរិតអាយុ21ឆ្នាំជានិស្សិតផ្នែកប្រវត្តិសាស្ត្រអាអង្គថាក្រមយុវជននៅតែបន្តការងារចូលរួមកិច្ចការសង្គមបើទោះបីជាមានការរារាំងក៏ដោយយុវជនរូបនេះបន្តថាក្រមយុវជននៅតែបន្តបញ្ញាចិត្តចូលរួមយ៉ាងសកម្មក្នុងការស្វែងយល់ពីប្រិធិធោះជាមានការហាមឃាត់ក៏ដោយសម្រាប់ខ្ញុំដែលជាយុវជនខ្ញុំ ហើយនឹងធ្វើសកម្មភាពការចូលរួមបែបនឹងបន្តទៀតពួជាពួជាបរិបត្តិមួយនឹងគេដែរហើយយើងមិនដែរបានស្គាល់ស្រុកទេសស្គាល់ប្រៃខ្លួនឯងអញ្ចឹងវាដូចជាដៅក្នុងស្នូកអញ្ចឹងអញ្ចឹងមកទើបតែជានមានការប្រជុំណាក្ដីខ្ញុំនៅតែមានចំណងចំណោលចិត្តខាងផ្នែកហ្នឹងហើយនៅតែបន្តការសិក្សាទាំងអស់គ្នាទៀតហើយអាចនឹងណែនាំឲ្យមិត្តភ័ក្ដិចូលរួមជាមួយនឹងពួកខ្ញុំដើម្បី ស្វែងយល់ពីព្រៃឈើយើងទាំងអគ្នាហើយយើងមិនអាចធ្វើលើសព្រំដែនដែររដ្ឋឬក៏ច្បាប់បានកំណត់ទេយើងគ្រាន់តែដើរទៅតាមអ្វីដែលច្បាប់បានចែងមកវັດຊុអាស៊ីស្រីនៅពុំទាន់អាចតតងសំការបំភ្លឺបញ្ថៃអំពីរឿងនេះពីមន្ត្រីស្រុកសណ្ដានបានលោយទេកាលពីយប់ថ្ងៃទី25ខែកញ្ញាដោយសារទ្រព្យសម្បត្តិហៅចូលតែគ្មានអ្នកទទួល បញ្ហារារាំងក្រមយុវជននឹងចាប់ខ្លួនសកម្មជនការពៀរប្រេយឈើនេះកើតឡើងជារឿយៗដោយមន្ត្រីក្រសួងបរិធាននិងអាជ្ញាធរមូលដ្ឋានតែងតែចាប់ប្រកាន់ថាសកម្មជនទាំងនេះធ្វើសកម្មភាពខុសច្បាប់និងគ្មានការអនុញ្ញាតក៏ប៉ុន្តែក្រមជុលល្មើសនៅតែបន្តលួចចូលទៅកាប់ឈើយកទៅលក់ឲ្យក្រុមហ៊ុនកែច្នៃឈើដែលមានទីតាំងនៅតំបន់ប្រៃអភិរក្សបន្តពេលនេះក្រមសកម្មជនបរិធានរកឃើញបន្លំល្មើសប្រេយឈើ នឹងធ្វើរបាយការណ៍ជាបន្តបន្ទាប់ដើម្បីឲ្យក្រសួងបរិស្ថាននិងអាជ្ញាធរបង្ក្រាបបន្លំមួយទាំងនោះក៏ប៉ុន្តែក្រសួងតែងតែចរានចោលដោយពុំបានសិក្សានិងវិនិច្ឆ័យរបាយការណ៍ទាំងនោះឲ្យបានច្បាស់លាស់ឡើយក្របអ្នកឃ្លាំមើលបរិស្ថានប្រតិកម្មនឹងក្រសួងបរិស្ថានថានៅតែបន្តឆ្លោយដោះសារមិនតើទូស្គាល់ការពុតពីការថយចុះគម្របព្រៃឈើ កម្មវិធីនេះធ្វើឡើងបន្ទាប់ពីមន្ត្រីជាន់ខ្ពស់ក្រសួងបរិស្ថានបានបន្តចោតប្រក័ននិងព្យាយាមវាយប្រហារទៅលើក្រមសកម្មជនការការពារព្រៃឈើនិងអង្គការសង្គមស៊ីវិលមួយចំនួនថាធ្វើរបាយការណ៍ភូតភររឿងការថយចុះធំហុំព្រៃឈើបានពីរដ្ឋធានីវ៉ាសុនតុនលោកលេងម៉ាលីរៀបការជុំវិញព័ត៌មាននេះក្រមអ្នកខ្លល្មើបរិស្ថានគោះចិតនៅក្រៀតដល់មន្ត្រីជាន់ខ្ពស់ក្រសួងបរិស្ថាននៅតែនិយាយការពីស្ថាប័នរបស់ខ្លួន នឹងបង្ហាញមកតនភិបចំពោះការអនុវត្តគោលនយោបាយការពីធនធានធម្មជាតិក្នុងតំបន់ប្រៃអភិរកថាមានប្រសិទ្ធភាពខ្ពស់ក្រមអ្នកការពីបរិស្ថានអះអង្គថាផុសតាងនឹងឯកសារទាំង lain របស់អង្ការជាតិនិងអន្តរជាតិបង្ហាញថាកម្ពុជានៅតែមានសកម្មភាពកັບបំលែងប្រៃឈើនឹងការកັບរុករៀនដីប្រៃអភិរកត្រង់ត្រីធំប៉ុន្តែក្រសួងបរិស្ថានមិនបានយកផុសតាងនឹងរបាយការណ៍ទាំងនោះជាមូលដ្ឋាន ដើម្បីដោះស្រាយបញ្ហានោះផ្ទុយទៅវិញក្រសួងបាយជាចោតប្រកាន់និងគម្រាមគំហែងអ្នកការពារបរិស្ថានទៅវិញសកម្មជនការពារព្រៃឈើលោកហេងស្រស់យល់ថាព្រៃឈើគ្រប់តំបន់អភិរក្សនៅតែប្រឈមការថយចុះយ៉ាងគំហុកដោយសារសកម្មភាពកាប់រុករៀនទន្ទ្រានព្រៃដើម្បីយកដីធ្វើជាកម្មសិទ្ធិនិងកាប់ឈើធ្វើអាជីវកម្មខុសច្បាប់លោកបន្តថាការលើកឡើងរបស់មន្ត្រីជាន់ខ្ពស់ក្រសួងបរិស្ថាន ដែលថាក្រមសកម្មជននិងអង្គការសង្គមស៊ីវិលធ្វើរបាយការណ៍មិនពិតរឿងប័ណ្ណបងប្រេឈ្មោះនោះក្រន្តែជាការនិយាយការពៀមុខមាត់ក្រសួងបរិស្ថានបំណងលោកថាការនិយាយបែបនេះມັນអាចរកដំណោះស្រាយវិបត្តិប្រេឈ្មោះបានជោគជ័យនោះទេហើយបញ្ហាប្រឈមនៅតែកើតឡើងដដាណាស់លោកអំពាវនាវឲ្យក្រសួងបរិស្ថានអនុញ្ញាតឲ្យពលរដ្ឋចូលលប័ណ្ណប្រេឈ្មោះឡើងវិញដើម្បីរួមចំណាយការពៀភ وق ត្រតជាតិដែលនៅសាច់សាល់ចុងក្រោយឲ្យបានគង់វង ហើយយឿមិនតាន់មានឃើញថារបាយការណ៍របស់ខាងក្រសួងបរិស្ថានបកប្រាបទៅលើព្រមអុក្រឹត្យជនធំៗណាមួយដើម្បីឲ្យវាសំស្របទៅនឹងការបាត់បង់ព្រៃឈើនៅក្នុងប្រទេសកម្ពុជាទេជាក់ស្ដែងដូចជាបੰដាលោកញ៉ាមួយចំនួនដែលរុស្សីកាកំបំលែងព្រៃឈើនៅតំបន់ភ្នំព្រិចកាលពីឆ្នាំ2017 2018នោះអានឹងជារបាយការណ៍ទាំងអង្គគាត់សុំបេតលុកសុខានឹងក៏ក ᅥ ហត់ដែរឯចែកនេះវាជាសហមាញ់ទៅឲ្យសម្រាប់ខ្លួនគាត់ដែរជាអ្នកចេញមុខចេញមុខដើម្បីនិយាយកែលម្អក្នុងស្ថាប័នរដ្ឋ នឹងតស៊ូមតិនៃសមាគមបណ្ដាញយុវជនកម្ពុជាលោកហេងកំហុងមើលឃើញថាក្រមសកម្មជនបរិស្ថានបានរកឃើញបទល្មើសប្រេឈើនឹងធ្វើរបាយការណ៍ជាបន្តបន្ទាប់ដើម្បីឲ្យក្រសួងបរិស្ថាននិងអាជ្ញាធរបង្ក្រាបបទល្មើសទាំងនោះប៉ុន្តែលោកថាក្រសួងតែងតែច្រានចោលព្រៀមព្រៀមដោយពុំបានសិក្សានិងពិនិត្យរបាយការណ៍ទាំងនោះឲ្យបានច្បាស់លាស់ឡើយ លោកជំរុញឲ្យក្រសួងកែប្រែអិរិយាបថនេះឡើងវិញដោយត្រូវទទួលយករបាយការណ៍ទាំងឡាយដើម្បីឈានទៅដល់ស្រាយវិបត្តិប្រេឈមឲ្យមានប្រសិទ្ធភាព ខ្ញុំវិញការលិពពណ៌ម្លើស្កម្មជនខ្ញុំយល់ថាកន្លងមកមិនដែលមានស្កម្មជនណានិយាយថាស្រុកខ្មែរអត់ព្រៃទេប៉ុន្តែស្កម្មជនតែងតែផ្សព្វផ្សាយអំពីការរកឃើញប័ណ្ណល្មើសប្រហែលជាក្រសួងបឋាននឹងបានយកចិត្តទុកដាក់នៅពេលដែលមានការផ្សព្វផ្សាយដែរពីព្រោះអីស្កម្មជនតែងតែផ្សព្វផ្សាយថាមានការកើនការកើនឡើងនៃប័ណ្ណល្មើសឬក៏ការរកឃើញប័ណ្ណល្មើសតែប៉ុណ្ណោះដើម្បីបញ្បង្ហាញទៅថាឲ្យមានចំណាត់ការប៉ុន្តែបើសិនជាក្រសួងមិនប្រមចំណាត់ការមិនមែនជាគោលនយោបាយរបស់រដ្ឋទេ សេកកម្មជននឹងមន្ត្រីអង្ការសង្គមស៊ីវិលបញ្ចេញប្រតកម្មបែបនេះគឺបន្ទាប់ពីអ្នកណោមពីក្រសួងបរិស្ថានលោកនេតភត្រាបានថ្លែងក្នុងឱកាសដាក់ឲ្យប្រើប្រាស់របាយការណ៍ស្ថានភាពបរិស្ថានលើកទី4នឹងសិភើធនធានគម្របព្រៃឈើកម្ពុជាឆ្នាំ2018កាលពីថ្ងៃទី23កញ្ញាថាការផ្សព្វផ្សាយព័ត៌មានរបស់ក្រមសេកកម្មជនមួយចំនួនជុំវិញការបាត់បង់ព្រៃឈើនៅកម្ពុជានេះពេលក៏ឡងទៅនោះជារឿងមិនពិត លោកថ្លែងទៀតថាសិពភូវនឹងរបាយការណ៍ថ្មីរបស់ក្រសួងនេះគឺជាផតាងរឿងមុំបង្ហាញថាក្រុមសកម្មជនបារិថាននឹងអង្គការសង្គមស៊ីវិលមួយចំនួនតូចមិនអាចបន្តភូតកុហកពិភពលោកបានទេតកតងនឹងការផ្សព្វផ្សាយព័ត៌មានមិនពិតពីកម្ពុជាថាកម្ពុជាអត់ប្រេងឈើនិងកំពុងបំផ្លាញប្រេងឈើចរន្តជាងគេលើពិភពលោកលោកនេតផេត្រាបញ្ជាក់ថាក្រសួងបរិស្ថានបានរៀបចំបង្កើតដំណនការពីធម្មជាតិមានផ្ទៃដីសរុបជាង7លានហិកតា ហើយបានបែងចែកតំបន់គ្រប់ក្រងកាបោះបង្គុលព្រំបណ្ដប់បណ្ដាលមន្ត្រីជំនាញបំពាក់ឧបករណ៍និងសម្ភារៈចាំបាច់ពង្រឹងការងារល្បាតជាពិសេសការបង្ក្រាបបទល្មើសប្រេឈើវត្ថុអសិសុរ័យនៅពុំតាន់អាចក定តងសុំការបំភ្លឺបន្ថែមរឿងនេះពីអ្នកណណពាកក្រសួងបរិស្ថានលោកនេតផេត្រាបានណលៃទីនៅថ្ងៃទី24កញ្ញាដោយសារទូរសាពហៅចូលតែគ្មានអ្នកលើកបើតាមប្របាយការថ្មីរបស់ក្រសួងបរិស្ថាន គម្រោងព្រៃឈើឆ្នាំ2018មានជាង8លានហិកតាឬស្មើនឹងជិត47%ធៀបនឹងផ្ទៃដីសរុបទូទាំងប្រទេសក្រសួងបេតិកភណ្ឌថាលទ្ធផលនេះរួមបញ្ចូលទាំងផ្ទៃដីចាំការកៅស៊ូចំការដងប្រេងនិងដំណាំហូបផ្លែដទៃទៀតជាដើមប៉ុន្តែសកម្មជនបរិស្ថានយល់ឃើញថាផ្ទៃដីចាំការកៅស៊ូចំការដងប្រេងនិងដំណាំហូបផ្លែដទៃទៀតជាដើមដែលគ្រប់គ្រងដោយគណៈកម្មាធិការឯករាជ្យ ក្រសួងបរិស្ថានមិនគួររាប់បញ្ចូលក្នុងរបាយការណ៍គម្រោងព្រៃឈើឆ្នាំ2018នោះទេព្រោះធនធានទាំងនោះមិនស្ថិតក្នុងទ្រព្យសម្បត្តិជាតិឬតំបន់ការពារធម្មជាតិដែលគ្រប់គ្រងដោយក្រសួងបរិស្ថាននោះឡើយប្រធានអង្គការប្រជាអាំពីពុករលួយទប់ស្កាត់ការបំផ្លាញធនធានធម្មជាតិនិងការពារសិទ្ធិពលរដ្ឋលោកជាហ៊ានសង្កេតឃើញថាប្រសិនបើពិនិត្យមើលផែនទីតំបន់ការពារធម្មជាតិហាក់នៅសល់ព្រៃឈើធំធេងប៉ុន្តែធៀបពុតគំដោយឆ្នាំនេះលោកអអាងខា ក្របតំបន់អភិរក្សគ្រប់គ្រងដោយក្រសួងបរិស្ថានទទួលរងការកាប់ឈើធំធំនិងទន្ទ្រានដីមកធ្វើជាកម្មសិទ្ធិដោយករណីទាំងនេះភ ieck ច្រើនប្រព្រឹត្តឡើងដោយបកគលមានលុយមានអំណាចនិងយកពលរដ្ឋជាខែលលោកថាជាក់ស្ដែងក្រន់តែដែនជំរុកសัตว์ប្រីភ្នំអរ៉ាមានផ្ទៃដីជាង200000ហិកតាបច្ចុប្បន្នបានខ្លាយជាដីចម្ការគ្រប់គ្រងជាកម្មសិទ្ធិឯកជនអស់ប្រមាណ70% ស្របពេលដែលព្រៃស្រោងនឹងឈើមានតម្លៃបានបាត់បង់អស់ទាំងស្រុងនៅរយៈពេល10ឆ្នាំចុងក្រោយនេះជំន ਿਤ មឿននៅលើដំបងការទៀមហ្នឹងគឺវាអស់ហើយបាទអស់ហើយពលពេញទៅដោយចំណការរបស់ពលរដ្ឋអស់ហើយហើយមួយផ្នែកទៀតគឺมันតាន់បានដាំដំណាំក៏ប៉ុន្តែមានការសន្ត្រានហើយក៏មានការដកហូតជាបន្តបន្ទាប់ប៉ុន្តែការដកហូតនោះវាអាចមានប្រសិទ្ធភាពខ្លាំងថាយើងមិនអាចវត្តនឹងការដកហូតអ៊ីចឹងស្នើនឹងអស់ទៅហើយលែងរបាយការណ៍ក្រសួងបរិស្ថានមកបង្ហាញថា គិតចាប់ពីឆ្នាំ2016មកដល់ឆ្នាំ2020កម្ពុជាបានលក់អំណាធ្យានកាបូន total បានថវិកាជាង11លានដុល្លារលើកនេះកម្ពុជាកំពុងសិក្សានឹងអនុវត្តគម្រោងអំណាធ្យានកាបូនសាក់ឡបងក្នុងដែនចំរុកសត្វព្រៃឡង់ក្នុងខេត្តស្ទឹងត្រែងជាមួយក្រុមហ៊ុនជប៉ុនទូជិយាណាក្ដីក្រុមអ្នកការពីប្រតិបត្តិលើកឡើងថារដ្ឋាភិបាលមិនអាចយកផលរឿងលក់កាបូននេះដើម្បីបកស្រាយថាព្រៃឈើនៅក្នុងវងនោះទេ ពីព្រឹត្តិការណ៍ស្ថានភាពបច្ចុប្បន្ននេះបាត់ល្ងើព្រៃឈើនៅតែកើតមានសង្គ្រប់ព្រៃអាភិរិយដោយมันមានការអនុវត្តច្បាប់តឹងរ៉ឹងនោះឡើយខ្ញុំបាទលេងម៉ាលីពុទ្ធ្យាអាស៊ីសេរីរេកាពិរដ្ឋនី Washington បាទវិភាក បាទលោកដានីងកញ្ញាជាទីមេត្រីពាក់ព័ន្ធនឹងតំណែងតំណងការបរទេសរវាងប្រទេសកម្ពុជាវៀតណាមនឹងចិនឯណោះវិញលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងគណៈបកប្រជាជនកម្ពុជាដែលត្រូវបានវៀតណាមលើកបន្ទប់ឲ្យកានអំណាចនៅកម្ពុជាក្រោយការដួលរលំទៅនៃប្រព័ន្ធផ្ល মাই ក្រហមហាក់បានងាកចេញបន្តិចម្ដងបន្តិចម្ដងពីឥទ្ធិពលទីក្រុងហាណូយទៅចាប់យកទីក្រុងបេកាំងដែលជាគូវិវាទរបស់វៀតណាមនៅសមុទ្រចិនខ័នត្បូង បច្ចុប្បន្នទីក្រុងប៉េកាំងហាក់កំពុងមានប្រៀបខ្លាំងជាងវៀតណាមក្នុងការអូសទាញលោកហ៊ុនសែននិងកណបកប្រជាជនកម្ពុជាឱកាសតែជិតស្និទ្ធជាមួយនឹងចិនតើនៅពេលខាមុខកម្ពុជាក្រោមការដឹកនាំរបស់លោកហ៊ុនសែនអាចបោះបង់ចោលវៀតណាមទាំងស្រុងហើយងាកទៅចាប់ចិនដែរឬទេបាទសូមស្ដាប់បទវិភាគអំពីបញ្ហានេះដូចតទៅក្រោយការដួលរលំនៃរបបខ្មែរក្រហមនៅដើមឆ្នាំ1979លោកហ៊ុនសែនដែលកាលនោះ เติบតែមានអាយុ27ឆ្នាំមិនត្រូវបានមេដឹកនាំវៀតណាមលើកបន្ទោបឲ្យកាន់ដំណែងក្នុងជួរថ្នាក់ដឹកនាំកម្ពុជាកម្ពុជានៃរបបថ្មីគឺរបបសាធារណរដ្ឋប្រជាមានិតកម្ពុជានោះទេរហូតដល់ថ្ងៃទី14ខែមករាឆ្នាំ1985ទើបលោកទទួលបានដំណែងជានាយករដ្ឋមន្ត្រីជាផ្លូវការជាដំណែងដែលលោកបានកាន់រហូតបន្តនឹងពេលបច្ចុប្បន្ននេះតាមការលើកឡើងរបស់លោកប៉ែនសវណ្ណ ដែលជាអតីតនាយករដ្ឋមន្ត្រីកម្ពុជាមុនលោកចាន់ស៊ីនិងលោកហ៊ុនសែនបានឲ្យដឹងថាវៀតណាមជ្រើសរើសលោកហ៊ុនសែនឲ្យកាន់តំណែងកម្ពុលនៅពេលនោះក៏ដោយសារតែលោកហ៊ុនសែនគឺជាអ្នកនយោបាយស្មោះត្រង់នឹងប្រទេសវៀតណាមលោកប៉ែនសវណ្ណបានរៀបរាប់នៅក្នុងសៀវភៅរបស់គាត់ថាគឺលោកហ៊ុនសែននេះឯងគឺជាអ្នកចូលរួមគ umn ិតជាមួយនឹងវៀតណាមចាប់ខ្លួនលោកបញ្ជូនទៅដាក់គុកនៅប្រទេសវៀតណាមក្នុងឆ្នាំ1981 ដោយសារតែលោកប្រឆាំងនឹងគោលនយោបាយរបស់វៀតណាមនៅកម្ពុជាហើយលោកហ៊ុនសែននេះឯងជាអ្នកចោទលោកប៉ែនសវណ្ណថាជាអ្នកមានចិត្តចងៀតចងអចំពោះវัฒនមាននយោជិតវៀតណាមនៅក្នុងទឹកដីប្រទេសកម្ពុជា។បាននិយាយអំពីតំណែងជាមួយនឹងរដ្ឋាភិបាលចិននៅពេលនេះវិញលោកហ៊ុនសែនស្អប់ចិនខ្លាំងណាស់នៅក្នុងសំណេរមួយកាលពីឆ្នាំ1988លោកហ៊ុនសែនបានថ្កោលទោសចិនថាចិន ជាឫសគល់នៃអំពើសោកញាតកម្មទាំងឡាយនៅកម្ពុជាចំណាយជូនចិត្តចិននៅពេលនោះបានលួចរៀនភាសាជូនចិត្តខ្លួនឯងដោយសម្ងាត់ព្រោះថាប្រព័ន្ធសាធារណរដ្ឋប្រជាមានិតកម្ពុជាបានហាមឃាត់មិនឲ្យមានការផ្សព្វផ្សាយបបធរជននៅកម្ពុជានោះទេខណៈដែលសាឡារៀនភាសាជនក៏ត្រូវបានរដ្ឋាភិបាលរបបនោះដាក់បម្រាមមិនឲ្យដំណើរការឡើយប៉ុន្តែជំហររបស់លោកហ៊ុនសែនដែលធ្លាប់ប្រឆាំងចិន បានផ្លាស់ប្ដូរនៅក្រោចប្រតិការរដ្ឋប្រហារឆ្នាំ1997ហើយចិនដែលធ្លាប់ត្រូវបានលោកហ៊ុនសែនថ្កោលទោសថាជារឹសគល់នៃបញ្ហានៅកម្ពុជាក៏បានងាកបកគំទល់លោកហ៊ុនសែនពេញទំហឹងវិញដែរក្នុងពេលដែលសហគមន៍អន្តរជាតិនំគ្នាថ្កោលទោសលោកហ៊ុនសែនរឿងធ្វើរដ្ឋប្រហារទម្លាក់ព្រះអង្គម្ចាស់នរោដមរានរិទ្ធដែលជានាយករដ្ឋមន្ត្រីទី1កើតឡើងពីការបោះឆ្នោតស្របច្បាប់ចិន ក៏ជាប្រទេសដំបងគេបង្អស់បានជិញមុខទៅទូរស័ព្ទស្របច្បាប់របស់រដ្ឋាភិបាលលោកហ៊ុនសែននៅមុនពេលងាកមកគាំទ្រលោកហ៊ុនសែនចិនធ្លាប់ជាអ្នកគាំទ្រដល់មុតមាស់មួយរបស់គណៈបក្វុនស៊ីពេចតាំងពីទស្សវត្សឆ្នាំ1980ដែលជាចលនាមួយប្រឆាំងនឹងរបបក្រុងភ្នំពេញរហូតដល់មុនរដ្ឋប្រហារឆ្នាំ1997អ្នកជំនាញខ្លះលើកឡើងថា មូលហេតុចិនសម្រាប់ចិត្តបោះបង់ចោលព្រះអម្ចាស់នរោត្តមរាណរដ្ឋនៅក្រៅពេលរត់ប្រហារដោយសារតែចិនມັນរំពឹងថាព្រះអម្ចាស់អង្គនេះអាចវើត្រឡប់មកកាន់អំណាចដោយដើមវិញឡើយបន្តពេលលើនេះឲ្យប្រហារជាមូលហេតុសំខាន់បំផុតនោះអ្នកជំនាញថាគឺចិននៅមានមន្ទិលអំពីភាពស្មោះត្រង់របស់ព្រះអម្ចាស់នរោត្តមរាណរដ្ឋចំពោះប្រទេសចិនដោយសារតែព្រះអម្ចាស់ ធ្លាប់ជាអ្នកគងនៅនឹងរៀនសូត្រនៅក្នុងប្រទេសលោកខាងលិចជាអ្នកប្រជាធិបតេយ្យហើយក៏ជាអ្នកនយោបាយដែលចូលចិត្តមានទំនាក់ទំនងល្អទាំងជាមួយสหរដ្ឋអាមេរិកនិងប្រទេសនៅក្នុងទ្វីបអឺរ៉ុបចាប់តាំងពីពេលនោះមកចំណងទំនាក់ទំនងរវាងលោកហ៊ុនសែននិងអ្នកនយោបាយចិនកាន់តែល្អប្រសើរនិងរឹតតែរមមឡើងៗរហូតដល់លោកហ៊ុនសែនប្រកាសจัดទុកចិនថាជាមិត្តដ៏អស្ចារ្យ និងជាមិត្តដែលគូអោយទុកចិត្តបំផុតរបស់កម្ពុជាខណៈដែលប្រធានឥទ្ធិពលដូចចិនលោកស៊ីជីនពីងក៏បានចាត់ទុកកម្ពុជាថាជាមិត្តដៃថែបរបស់ចិនភាពជិតស្និទ្ធរវាងលោកហ៊ុនសែននិងចិនជាការពិតណាស់ជាការបញ្ជូនសារដល់អាមាស់មួយសម្រាប់ប្រទេសវៀតណាមដែលធ្លាប់ជាអ្នកជួយជ្រោមជ្រែងលើកបន្តពលោកហ៊ុនសែនឲ្យឡើងកាន់អំណាចភាពអាមាស់ ដែលត្រូវបានគេវិលឃើញថាធនធប់បំផុតមួយរបស់រដ្ឋាភិបាលវៀតណាមនៅចំពោះមុខដំណាក់តំណងកម្ពុជាចិនគឺជំហររបស់កម្ពុជាលំអៀងខ្លាំងទៅរោគភាកគីចិននៅក្នុងចំនួនសមុទ្រចិនខាងត្បូងដែលមានវៀតណាមជាដៃគូចំនួនជាមួយនឹងចិនលោកហ៊ុនសែនហាក់មិនបានរវីរមូលឡើយអំពីផលប្រយោជន៍របស់វៀតណាមនៅសមុទ្រចិនខាងត្បូងការរាំងខ្ទប់មិនអោយអាស៊ានចេញសេចក្តីថ្លែងការណ៍រួមនៅឆ្នាំ2012 ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះគឺជាឧទាហរណ៍ស្រាប់និននេការខ្លាំងខ្លារបស់លោកហ៊ុនសែនទៅខាងចិននៅពេលនោះត្រូវបានពលរដ្ឋវៀតណាមជាអ្នកលេង Facebook ខ្លះចេញមករិះគន់លោកហ៊ុនសែនចំចំតែម្ដងដោយចាត់ទុកលោកហ៊ុនសែនថាជាមនុស្សល្មើគុណក្បត់នឹងប្រទេសវៀតណាមដែលធ្លាប់បានជួយជ្រោមជ្រែងលោកនៅក្នុងអតីតកាលក៏ប៉ុន្តែភាសារិះគន់ធ្ងន់ធ្ងរដូចនេះគេមិនធ្លាប់បានលើចេញពីមាត់របស់អ្នកនយោបាយវៀតណាមនោះឡើយ ទ <t-, t> ោះជាយ៉ាងណាជាការឆ្លើយតបទៅកាន់ពុរដ្ឋវៀតណាមហើយប្រហាជាតិទៅកាន់រដ្ឋាភិបាលវៀតណាមដែរក៏ថាបានគឺលោកហ៊ុនសែនហាក់មិនបានទុកមុខទុកមុខឲ្យវៀតណាមដែលជាមិត្តចាស់ជិតស្និទ្ធបំផុតនោះដែរលោកហ៊ុនសែនបានឆ្លើយបែបឌឺដងទៅវិញថាវៀតណាមមិនមែនជាឪពុកម្ដាយរបស់លោកហើយក៏មិនមែនជាស្ដាច់ឬក៏ជាច ਵਾਈ នាយរបស់លោកនោះដែរអ្នកដែលលោកត្រូវស្មោះត្រង់ជាមួយគឺពុរដ្ឋខ្មែរព្រះមហាក្សត្រ នឹងប្រពន្ធរបស់លោកលោកហ៊ុនសែនសុំកំឲ្យវៀតណាមយករឿងរ៉ាវផ្ទៃក្នុងរបស់ខ្លួនមកទម្លាក់កំហុសលើរូបលោកចំណែកក្រសួងការបរទេសកម្ពុជាក៏បានចេញសេចក្តីថ្លែងការណ៍ថ្កោលទោសពលរដ្ឋវៀតណាមចំពោះការប្រមាថមកលើលោកហ៊ុនសែនផងដែរគេពិបាកប្រកែកណាស់ថាទម្លាក់តំណងរាជវង្សលោកហ៊ុនសែននឹងចិនមានភាពល្អប្រอប្រសារជាងទម្លាក់តំណងរាជវង្សលោកហ៊ុនសែននឹងរដ្ឋាភិបាលវៀតណាមក្នុងពេលបច្ចុប្បន្ន អ្នកជំនាញផ្នែកទំនាក់ទំនងអន្តរជាតិរបស់វៀតណាមឆ្លាក់ចាត់ទុកកម្ពុជាថាជាសម្ព័ន្ធមិត្តរបស់ចិននៅក្នុងតំបន់រួចទៅហើយដោយសារតែពួកគេមើលឃើញថាកម្ពុជាមានទំនាក់ទំនងល្អជាមួយចិនស្ទើរគ្រប់វិស័យតាំងពីនយោបាយការទូតសេដ្ឋកិច្ចពាណិជ្ជកម្មជំនួយបលតែសមុទ្រចិនខាងត្បូងគម្រោងខ្សែក្រវ៉ាត់និងផ្លូវនិងកិច្ចសហប្រតិបត្តិការផ្នែកយោធាព្រោះតែបច្ចុប្បន្នចិន គឺជាអ្នកផ្ដោតជំនួយផ្នែកយោធាច្រើនជាងគេមកដល់របបលហ៊ុនសែនបើប្រៀបធៀបជាមួយនឹងប្រទេសវៀតណាមដែលជីវិតចាស់អាចទទួលបានផលច្រើននៅក្នុងតំណែងជាមួយនឹងចិនរាប់តាំងពីនយោបាយសេដ្ឋកិច្ចពាណិជ្ជកម្មការទូតជំនួយការបលទេសនឹងយោធាហើយជាពិសេស ចិនក៏អាចជាមហាអំណាចដែលអាចកាពីរបបល َهُ នសានតាមរយៈការទទួលស្គាល់ភាពស្របច្បាប់នៃរបបរបស់លោកបើទោះបីជាលោកបំផ្លាញលទ្ធិប្រជាធិបតេយ្យឬក៏ធ្វើទុកបុកម្នេញលើសកម្មជននយោបាយសិទ្ធិមនុស្សនិងសង្គមស៊ីវិលយ៉ាងណាក្តីរឿងនេះចិនបានធ្វើជាចារដងរួចមកហើយទោះបីយ៉ាងណាក៏ដោយរបបល َهُ នសានហាក់មិនបានបោះបង់ចោលប្រទេសវៀតណាមទាំងស្រុងនោះដែរ គេសង្កេតឃើញថាការផ្លាស់ប្ដូរដំណើរទស្សនកិច្ចរវាងថ្នាក់ដឹកនាំនិងមន្ត្រីកពូលកពូលនៃប្រទេសទាំងពីរនៅតែបន្តកើតមានចេះហោហែភាគីទាំងពីរនៅតែបន្តរក្សាទំនាក់ទំនងល្អនៅក្នុងការជំរុញការផ្ដោះប្ដូរពាណិជ្ជកម្មនិងវិនិយោគជាពិសេសនៅស្ទើរតែរួមជំនூបថ្នាក់ដឹកនាំនយោបាយនៃប្រទេសទាំងពីរគេតែងតែបញ្ញាគ្រប់នៅឯករាជ្យអធិបតេយ្យបូរណភាពទឹកដីការមិនជ្រៀតជ្រែកចូលកិច្ចការផ្ទៃក្នុងនៃប្រទេសរៀងៗខ្លួន ការមិនអនុញ្ញាតឲ្យភេកេណាមួយប្រើប្រាស់ទឹកដីសម្រាប់បង្កអសន្តិសុខដល់ប្រទេសទាំងពីរនឹងការសੌយាដោះស្រាយចំនួនរវាងប្រទេសទាំងពីរដោយសន្តិវិធីជាដើមទំនាក់ទំនងរវាងឋានដឹកនាំខេត្តរបស់កម្ពុជាជាមួយនឹងឋានដឹកនាំខេត្តដែលជាប់ព្រំប្រទល់ជាមួយនឹងប្រទេសវៀតណាមក៏មានដែរមានការបង្កើនកិច្ចសហប្រតិបត្តិការថៃរាសាសន្តិសុខនៅតាមព្រំដែនការបង្ក្រាបការជួញដូរមនុស្សនិងគ្រឿងញៀនជាដើម លើកពីនេះភៀកគីវៀតណាមក៏តែងតាំងតែស្នាឲ្យរដ្ឋាភិបាលកម្ពុជាជួយមើលថែទាំពលរដ្ឋវៀតណាមឲ្យដូចប្រជាពលរដ្ឋដទៃទៀតដែលកំពុងរស់នៅលើទឹកដីកម្ពុជាក្រៅពីនោះជំនឿវៀតណាមក៏ត្រូវបានរបបលុហ៊ុនសែនអនុញ្ញាតឲ្យបង្កើតសមាគមនៅស្ទើរតែគ្រប់ខ័ណ្ឌក្រុងទូទាំងប្រទេសគណៈដែលស្ទូបអនុសាវរីយមិត្តភាពកម្ពុជាវៀតណាមក៏ត្រូវបានសាងសង់ពីភិពេញប្រទេសផងដែរបាទនិយាយអំពីកិច្ចសហប្រធានបតការនៅក្នុងតំបន់វិញ កម្ពុជានិងវៀតណាមក៏នៅមានជំហររួមនៅក្នុងឬខ្លះដែរដោយជការរួមគ្នាប្រឆាំងទៅនឹងកម្ពុជាសាងសង់ទំនប់វីរីអកេសនីនៅខ្សែទឹកខាងលើនៃទន្លេមេគង្គរបស់ប្រទេសឡាវដែលអាចបង្កផលប៉ះពាល់ដល់កម្ពុជានិងវៀតណាមដែលស្ថិតនៅខ្សែទឹកខាងក្រោមនៃទន្លេមេគង្គកម្ពុជាមិនអាចបោះបង់ចោលវៀតណាមបានទាំងស្រុងនោះទេក្រៅតែពីជាសមាជិកអាស៊ានដូចគ្នានិងជាប្រទេសជិតខាងភូមិផងរបងជាមួយគ្នា កម្ពុជានៅមានរឿងសំខាន់សំខាន់មួយចំនួនដែលត្រូវដោះស្រាយជាមួយភាគីវៀតណាមជាពិសេសគឺការដោះស្រាយបញ្ហាព្រំដែនគោកដែលនៅសេះសอនិងព្រំដែនទឹកប្រកបដោយភាពច្រឡំចម្រាស់រហូតមកទល់នឹងពេលនេះភាគីកម្ពុជានិងវៀតណាមសម្រេចបានការបោះបង្គោលព្រំដែនគោកចំនួន84%រួចបញ្ហើយចំណែកព្រំដែនទឹកវិញគឺនៅទាំងស្រុងតែម្ដងអ្នកវិភាគធ្លាប់មើលឃើញថា ភាពមិនចុះសំរងគ្នារវាងអ្នកនយោបាយខ្មែរអំពីការកំណត់ព្រំដែនជាមួយនឹងប្រទេសវៀតណាមអាចនឹងធ្វើឲ្យមានបញ្ហាបបអង្គុលព្រំដែននេះអូសបន្លាយពេលយូរអង្វែងបន្តទៀតក្នុងពេលជាមួយគ្នានេះភ្នាក់ងារវៀតណាមហាក់នៅមិនទាន់មានភាពស្មោះត្រង់ជាមួយនឹងកម្ពុជាអំពីការដោះស្រាយបញ្ហាព្រំដែននេះនៅឡើយទេជាញឹកញយវៀតណាមបានលួចសងបន្ទាយឬក៏ប៉ុសយាមនៅលើតំបន់ស ឬតំបន់មិនតន់ដោះស្រាយរុចរាល់នៅតាមបណ្ដាយព្រំដែនរហូតតលតែកម្ពុជាតវ៉ាខ្លាំងទើបអាញាធរវៀតណាមព្រមរុះរើដកចេញទៅវិញទង្វើទាំងនេះបានធ្វើឲ្យពលរដ្ឋខ្មែរបន្តមានមន្ទិលសង្ស័យចំពោះមហិច្ឆតាលួចទឹកដីខ្មែរពីសំណាក់ប្រទេសវៀតណាមមែនទៅទៅនៅពេលដើានិយាយដល់រឿងទឹកដីពលរដ្ឋខ្មែរមិនដាល់ទុកចិត្តវៀតណាមមកដងណាឡើយហើយពលរដ្ឋខ្មែរមួយភូមិធំក៏មិនចង់ឲ្យរដ្ឋាភិបាលកម្ពុជា មានភាពល្អងល្អើនខ្លាំងពេកជាមួយនឹងរដ្ឋាភិបាលវៀតណាមនោះដែរព្រោះខ្លាចថាកម្ពុជាអាចធ្លាក់ក្នុងអន្តៈកលបិចរបស់វៀតណាមដោយក្នុងពេលអតីតកាលទោះយ៉ាងណាការបើកទិសដៅរបស់កម្ពុជាទៅជិតស្និទ្ធជាមួយនឹងប្រទេសចិនជ្រុលហួសហេតុពេកក៏កំពុងបង្កជាការបារម្ភសម្រាប់ប្រជាពលរដ្ឋខ្មែរផងដែរការពិតណាស់ទាំងប្រទេសវៀតណាមក្តីទាំងចិនក្តីសុទ្ធតែធ្លាប់បានចូលរួមបង្កការលំបាក និងវិនេសកម្មនៅកម្ពុជាក្រៅពីធ្លាប់បានធ្វើបាបសង្កត់សង្កិនពុយសាខ្មែរនៅក្នុងពេលអតីតកាលវៀតណាមក៏បានលេបយកទឹកដីខ្មែរស្ទើរមួយចំហៀងនគរនៅកម្ពុជាក្រោមធ្វើឲ្យខ្មែរក្រោមជាម្ចាស់ស្រុករស់នៅខ្វះសិទ្ធិសេរីភាពលើទឹកដីកំណើតដូនតារបស់ខ្លួនរហូតមកដល់ពេលបច្ចុប្បន្នរីឯវត្តមាននៃជួនជាតិវៀតណាមនៅលើទឹកដីកម្ពុជាបច្ចុប្បន្ន នៅតែបន្តធ្វើឲ្យពលរដ្ឋខ្មែរមានក្តីបារម្ភនិងពុំសូវសប្បាយចិត្តនោះឡើយចំណាយចិនវិញចិនធ្លាប់បានគ្រប់គ្រងរបស់ខ្មែរក្រហមដែលប្រព្រឹត្តអំពើប្រល័យពូជសាសន៍នៅកម្ពុជាក្នុងពេលដែលពួកគេកាន់អំណាចរីឯក្នុងពេលបច្ចុប្បន្នក៏មានពលរដ្ឋខ្មែរមិនតិចទេដែលរងទុក្ខវេទនាបាត់បង់ដីធ្លីស្រាយចម្ការផ្ទះសម្បែងប្រទេសបាត់បង់ធនធានធម្មជាតិធនធាន rare និងការបំផ្លិចបំផ្លាញបរិស្ថាន ដោយសារការវិនិច្ឆ័យរបស់ក្រមហ៊ុនចិននេះគេនៅបន្តនិយាយដល់បញ្ហាអសន្តិសុខជាច្រើនបង្កឡើងដោយជនជាតិចិននោះនៅក្នុងទឹកដីកម្ពុជាផងនោះទេរដ្ឋាភិបាលចិនក៏មិនដារវីរវល់ដល់រឿងអធិបតេយ្យនិងការរំលោភសិទ្ធិមនុស្សនៅកម្ពុជានោះដែរបាល់ទូបីជាចិនក៏ជាប្រទេសម្ចាស់ហត្ថលេខីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឆ្នាំ1991ដែរជារួមលោកហ៊ុនសែន ហាក់មិនបានបោះបង់វៀតណាមចោលទាំងស្រុងទេប៉ុន្តែនៅក្នុងពេលជាមួយគ្នាលោកហ៊ុនសែនក៏បានព្យាយាមបង្កើនភាពស្និទ្ធស្នាលជាមួយចិនជ្រុលហួសហេតុទៅដែរដែលធ្វើឲ្យពលរដ្ឋខ្មែរមួយចំនួនធំមានការបារម្ភអំពីជោគវាសនារបស់ប្រទេសកម្ពុជានៅចំពោះមុខការប្រកួតប្រជែងអធិបុគ្គលភូមិសាស្ត្រនយោបាយរបស់ប្រទេសមហាអំណាចនៅក្នុងតំបន់ការប្រកាន់ភ្ជាប់នឹងគោលការណ៍มันយកប្រទេសណាជាសត្រូវ ការប្រកាសភ្ជាប់ក្នុងគោលនយោបាយការបរទេសអភិក្រិតអចិន្ត្រៃយ៍មិនចូលបកសម្ព័ន្ធនឹងសន្តិសុខសហវុជាមានជាមួយនឹងប្រទេសជាខាំងនិងប្រទេសផ្សេងទៀតនៅលើពិភពលោកយ៉ាងពិតប្រាកដមួយត្រូវបានគេមើលឃើញថាជាជំរុញដល់ល្អបំផុតសម្រាប់ប្រទេសកម្ពុជានៅពេលបច្ចុប្បន្ន បាទលោកអ្នកនាងកញ្ញាជាទីមេត្រីយុវជនសង្គមនិងយុវជនបកប្រឆាំងមួយចំនួនសោកស្ដាយដែលពួកគេមិនអាចចូលរួមកសាងនិងអភិវឌ្ឍសង្គមដោយសារតែរបបលទ្ធិហ៊ុនសានកំពុងបង្ក្រាបសំឡេងអ្នកប្រជាធិបតេយ្យនិងសង្គមស៊ីវិលក៏ប៉ុន្តែអ្នកនំពាក្យគណៈកម្មាធិការសិទ្ធិមនុស្សរដ្ឋាភិបាលថារដ្ឋាភិបាលបានបើកលំហសេរីភាពដល់យុវជននៅក្នុងសង្គមស្របទៅតាមគោលការណ៍ច្បាប់បាទវិរដ្ឋធានីវ៉ាស៊ីនតោនលោកទីនសាការ្យារីកាពុស្ដាអំពីរឿងនេះ យុវជនចូលរួមនៅក្នុងសង្គមគឺជាបញ្ហាអត្ថភាពដើម្បីកសាងការអភិវឌ្ឍដោយផ្សារភ្ជាប់ជាមួយកិច្ចការងារសង្គមដែលផ្ដល់សម្លេងដល់ពួកគេតតសុមតិតាមដំណើរការដល់ធនានដោយច្បាប់ជាន្តរជាតិពួកគេទីមទីអរដ្ឋភិบาลបើកលំហសិទ្ធិភាពឲ្យយុវជនបានចូលរួមសកម្មភាពការប្រជាប្រិថានថនធានធម្មជាតិនិងសង្គមឲ្យបានពេញលិញដោយគ្មានការរារាំងយុវជនដល់ធ្វើការងារសង្គមគឺលោកស្វាយសំណាងលើកឡើងថាលោកបានចូលរួមការងារនេះ ហើយយុវជន7ឆ្នាំមកហើយប៉ុន្តែរយៈពេលចុងក្រោយនេះលោកសម្រេចចាត់ផ្អាកសកម្មភាពខ្លះទៅវិញដោយសារតែការកម្រៀកកំហែងរដ្ឋបတ်សិទ្ធិសេរីភាពជាពិសេសការបង្ក្រាបនិងចាប់ខ្លួនយុវជនដែលបំពានធនានិកាជាបន្តបន្ទាប់លោកបន្តថាបច្ចុប្បន្នយុវជនមិនហ៊ានប្រើប្រាស់សិទ្ធិបញ្ចេញមតិឬចូលរួមសកម្មភាពសង្គមដូចមុនទៀតទេព្រោះពួកគេភ័យខ្លាចនិងបារម្ភពីសេរីភាពដោយរដ្ឋាភិបាលស្ខឹមស្កាត់ទៅវិញលោកសោកស្ដាយចំពោះរដ្ឋាភិបាល ដែលមិនយល់ពីបំណងយុវជនហើយបែរជាຈັດវិធីនានាការរៀបរៀងយុវជនដែលក្រំតើការពៀយយុទ្ធធរនិងផលប្រយោជន៍សង្គម តាំងឲ្យរដ្ឋាភិបាលបាក់ចិត្តឲ្យទូលាយក្នុងការតាមដានជនបែបដែលគាត់តែងតែលើកឡើងថាយុវជនធ្វើឡើងមកបែបបំពល់សង្គមតែខ្ញុំមើលឃើញថាអ្នកដែលបំពល់សង្គមពិតក្នុងសង្គមគឺរដ្ឋាភិបាលគាត់អត់មើលទេមើលអត់ឃើញទេតែសម្រាប់តែយុវជនដែលជួយឈឺស្ការរឿងសង្គមជាតិជួយកែប្រែសង្គមជាតិបែបជាគាត់ចោតយុវជនថាក្រុមមួយដែលបង្កភាពវឹកវរដល់សង្គមវិញចាប់តាំងពីចុងឆ្នាំ2017 ប្របាប់លហ៊ុនសែនបានរំលាយមូលដ្ឋានគ្រឹះប្រជាធិបតេយ្យដោយរដ្ឋប័ត្រសិលសេរីភាពបញ្ចេញមតិការប្រមូលផ្ដុំនឹងជួបចុំដោយសន្តិវិធីដល់ធានាដោយរដ្ឋធម្មនុញ្ញអាញាធិបតេយ្យបានមកក្រាបលើយុវជនសកម្មជនយោបាយសង្គមនិងបរិស្ថានទាំងនោះនៅចន្លោះពីខែសីហាដល់ខែកញ្ញាឆ្នាំ2020និងខែមិថុនាឆ្នាំ2021អាញាធិបតេយ្យបានចាប់ខ្លួនយុវជនចិត្ត20នាក់ដាក់ពទនេគាពីបាត់ញុះញង់និងរំលំរដ្ឋបតដោយតបពីពួកគេ ทีม TI អយមានយន្តការសង្គមហើយចេញមកការពៀបដិឋានចំណាយអាយុវជិជនធ្វើការងារផ្នែកនយោបាយក៏ជួបប្រតិះការបង្ក្រាបពាក្យថាភិបាលដែរយុវជនប្រាក់ពុនរីយគឺជាចំទុបជាប់ឆ្នោតឃុំគៀនសង្កែស្រុកសូននិគមខេត្តសៀមរាបហើយដឹងថាលោកបានចូលរួមសកម្មភាពនយោបាយជាមួយគណៈបកប្រឆាំងតាំងពីឆ្នាំ2017ដែលលោកបានចូលរួមចំណាយផ្សព្វផ្សាយពីកលការប្រជាធិបតេយ្យនិងច្បាប់ដល់បរិបទនៅតាមមូលដ្ឋាន លោកឲ្យដឹងថាបន្ទាប់ពីរបបលហ៊ុនសែនបានរំលាយគណៈបកសង្គ្រោះជាតិបានធ្វើឲ្យលោកបានបង្កើតឱកាសបញ្ចេញសមត្ថភាពនិងជាអ្នកតំណាងផ្នែកក្រមជាតិយុវជនគ្រប់នេះបញ្ជាក់ថាបច្ចុប្បន្នលោកពិបាកបញ្ចេញមតិឬទស្សនៈជំវិញបបហេតុសង្គមនៅកន្លែងទីសាធារណៈនិងលើបណ្ដាញសង្គមពីព្រោះយុវជនគណៈបកប្រឆាំងបានខ្លាចទៅជាមុខសញ្ញាតាមដានរបស់អាជ្ញាធរហើយពេលខ្លះប្រជុំនឹងការចោតប្រកាស2ដុល្លារទៀតផង ខ្ញុំគិតថាបើក្នុងនាមខ្ញុំជាយុវជននយោបាយពិតតែប្របាកទៀតព្រោះយុវជននយោបាយវាខុសពីយុវជនអីផ្សេងផ្សេងអញ្ចឹងការរិះបិធខ្ញុំគិតថាវាខ្លាំងរហូតដល់ពេលខ្លះការនិយាយតាមទីសាធារណៈក៏ខ្ញុំមិនអាចនិយាយបានសូម្បីអ្នកខ្លះគេឃើញខ្ញុំក៏មានការរើអាងដោយសារយើងធ្លាប់ជាអ្នកនយោបាយប្រឆាំងអញ្ចឹងការពិកົນនៅក្នុងបណ្ដាញ Facebook មិននឹងយើងផុសអីគឺយើងមានការកិត្តិបណ្ណណាដែរអញ្ចឹងវាគឺជាការកម្រៀងកំហែងមួយហើយឆ្លើយតបជាមួយនឹងរឿងនេះសមាជិកនឹងជាណែនាំពាក្យគណៈកម្មាធិការ មានប្រសាសន៍ថាការលើកឡើងរបស់យុវជនទាំងនោះមិនត្រឹមតែនោះទេព្រោះច្បាប់និងកលការរបស់រដ្ឋាភិបាលមិនបានរៀបរៀងសកម្មភាពយុវជនចូលរួមក្នុងកិច្ចការងារសង្គមនោះឡើយលោកអង្គថាករណីអាញាធរចាត់វិធានការលើយុវជនសង្គមនិងប៉ះប្រឆាំងកន្លងមកគឺជាការអនុវត្តច្បាប់ដើម្បីការពារនិងរក្សាសន្តិភាពសង្គម ការដែលពួកគាត់ជុលបែបនេះគឺពួកគាត់បានបានជុលអ្វីទៅដែលថាសិទ្ធិនិងសេរីភាពរបស់ខ្លួនមនុស្សទេសិទ្ធិនិងសេរីភាពរបស់ខ្លួនគឺប្រើប្រាស់នៅក្នុងគោលការណ៍មួយដែលតាំងតើមិនមែនមានថាក្នុងអ្វីដែលជាអនាគតបត័យបង្ខំបញ្ហាដល់សង្គមទេចឹងហើយសកម្មភាពរបស់ក្រុមមួយចំនួននោះគឺផ្ទុយហើយគាត់បានសម្អាងថាជាសិទ្ធិសេរីភាពរបស់គាត់ប៉ុន្តែគាត់បកស្រាយសិទ្ធិសេរីភាពនេះវាខុសច្បាប់ទោះជាយ៉ាងណាយុវជនលើកឡើងថាការបង្ក្រាបនិងការចាប់ខ្លួនយុវជនក្ល렁មក គឺជានឹងអាយុធធរដោយពួកគេក្រាន់តែអនុវត្តសិតស្រោបតាមច្បាប់ប៉ុន្តែពួកគេយល់ថាទោះបីជារដ្ឋាភិបាលព្យាយាមរឹតបន្តឹងសិទ្ធិសេរីភាពលើយុវជនយ៉ាងណាក៏ពួកគេនៅតែបន្តសកម្មភាពជួយសង្គមនេះដដ ael យុវជនដល់តាំងតែជិះឆ្លា al បញ្ហាសង្គមនឹងធនធានធម្មជាតិកញ្ញាទូចស្រីនិចថ្លែងថាយុវជនដល់ហ៊ានលះបង់នឹងខ្លាຫານចេញមកការពារផលប្រយោជន៍សង្គមដោយអហិង្សានិងសន្តិវិធីតែងតែទទួលរងនឹងការធ្វើទុកបុកម្នេញគំរាមកំហែងស្ទើរគ្រប់រូបភាព ហើយលើនេះទៀតពួកគេត្រូវបានចាប់ខ្លួនជាបន្តបន្ទាប់ពីសំណាក់អាជ្ញាធរមានសមត្ថកិច្ចទៀតផងកញ្ញាស្នើឲ្យទឡាកាតម្លែចលការចាប់ប្រកាននឹងដោះលែងក្រុមយុវជនសង្គមឲ្យមានសេរីភាពឡើងវិញដើម្បីអនុញ្ញាតឲ្យពួកគេមានឱកាសចូលរួមសកម្មភាពការងារសង្គមតទៅទៀត មកតកភាពច្បាស់ឆានហួងហែងມັນអោយធ្វើអញ្ចឹងគាត់កំរៀងកំហែងគ្រប់បែបគ្រប់យ៉ាងអញ្ចឹងតាមកំរៀងយុវជនធ្វើបាបយុវជនអញ្ចឹងក៏ឡងមកទោះពួកគាត់មានឆន្ទៈតែដូចថាលក្ខណៈគាត់ខ្លាចបើចេញមកឲ្យគាត់យុវជនចំនួនក្រោយចំនួនក្រោយគាត់មានការភ័យខ្លាចអាចមានការចូលរួមអញ្ចឹងខ្ញុំពិតជាសោកស្ដាយមែនតើមន្ត្រីសង្គមស៊ីវិលសង្កេតឃើញថាបច្ចុប្បន្នសកម្មភាពយុវជនទាក់ទងនឹងបញ្ហាសង្គមបានខ្លះចោះ ដោយសារតែការរដ្ឋប័ត្រសិទ្ធិភាពពីសំណាក់អាញាធរថាភិบาลមន្រ្តីសម្រាប់សម្រួលគម្រោងនៃសមាគមបណ្ដាញយុវជនកម្ពុជា CVN លោកអូដឡាទីនលើកឡើងថាយុវជនជាកម្លាំងចលករបន្តវេនដ៏សំខាន់នឹងអភិវឌ្ឍសង្គមតែលោកប្រុយបារំឋាបើមិនជារដ្ឋាភិបាលមិនបើកលំហសិទ្ធិភាពដល់ពួកគេពេញលិញទេនោះវានឹងធ្វើឲ្យប៉ះពាល់ដល់ការអនុវត្តគោលការណ៍ប្រជាធិបតេយ្យនិងសកម្មភាពការពីផលប្រយោជន៍សង្គម នៅតតូចដល់រដ្ឋាភិបាលបើកលំហសិទ្ធិភាពដល់យុវជនគ្រប់និន្នាការទាំងអស់ដើម្បីចូលរួមសកម្មភាពការពីផលប្រយោជន៍សង្គម យើងថាយុវជនគឺជាកម្លាំងចលករនៅក្នុងការអភិវឌ្ឍសង្គមដូច្នេះទោះបីតែយុវជនអាចចូលរួមនៅក្នុងការអភិវឌ្ឍសង្គមអាចចូលរួមនៅក្នុងដំណើរការលើកកំពស់សិទ្ធិរបស់ខ្លួនចូលរួមការការពារសន្តិធម៌ជាតិលើកកំពស់សិទ្ធិមនុស្សចូលរួមបញ្ចេញមតិទេសង្គមយើងខ្ញុំមើលឃើញថាការដំណើរការនៅក្នុងការអភិវឌ្ឍហ្នឹងគឺវាមានងាយអាចទៅបានដោយសន្តិវិធីវាមានងាយអាចទៅបានដោយសន្តិលูนទេវាគឺដំណើរការក្នុងការអភិវឌ្ឍគឺវាមានភាពយុត្តិយុធណាយុវជនរូបនេះសង្កត់ធ្ងន់ថាច្បាប់ជាតិនៅអន្តរជាតិ សតទីធាន e ីព şey ិសិជ្ជរិយភាពរបស់ពលរដ្ឋដល់រដ្ឋាភិបាលក្រៃតែបើកលំហសិទ្ធិរិយភាពដើម្បីឲ្យប្រជាពលរដ្ឋរួមទាំងយុវជនចូលរួមកសាងនិងអភិវឌ្ឍសង្គមប្រមទាំងគោរពសិទ្ធិមនុស្សស្របតាមគោលការណ៍ប្រជាធិបតេយ្យខ្ញុំទីនសាការីយ៉ាអស៊ីសរីប្រធានីវ៉ាសនតុន